សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនៅថ្ងៃនេះខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា Underworld ដែលចាក់បញ្ចាំងតាំងពីឆ្នាំ2003មកម្ល៉េះបើរឿងនេះនិយាយអំពីសង្គ្រាមរវាងខ្មោចចញ្ចក់ឈាមនិងចចកដែលវាមានលក្ខណៈកំបាំងជាច្រើនជាពិសេសតួស្រីតែម្ដងហើយគាត់ពូកែវាយនិងពូកែបាញ់គ្នាទៀតផងអញ្ចឹងចង់ដឹងថាគាត់ពូកែយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងជួបសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតរឿងដែលបងយើងចាប់ផ្ដើមឡើងដោយទួលសេះដ៏ស្អាតស្អាតដែលជាខ្មោចចញ្ចក់ឈាមហើយពូកែបាញ់និងវីគ្នាម្នាក់មានឈ្មោះថាសេលីនបានឈរនៅកំពូលអគារមួយរៀបរាប់ពីដំណើរនៃសង្គ្រាមរវាងអំបូរខ្មោចចញ្ចក់ឈាមនិងអំបូរចចកឈ្មោះ Lycans អស់រយៈពេលជាច្រើនចំនួនមកហើយហើយមូលហេតុនៃសង្គ្រាមនេះក៏មិនទាន់ដឹងច្បាស់នៅឡើយដែរតែមូលហេតុនៃសង្គ្រាមនេះពិតជាមិនធម្មតាឡើយពេលចិត្តចប់អ្នកទាំងអស់គ្នានឹងបានដឹងច្បាស់សប្តាហ៍ថ្ងៃនេះអំបូរនៃខ្មោចចញ្ចក់ឈាមហាក់ដូចជាមានឥទ្ធិពលខ្លាំងណាស់ដោយសារតែមេដឹកនាំនៃក្រុមចចកត្រូវបានសម្លាប់ដោយវីរបុរស Craven ដែលឥឡូវជាអ្នកគ្រប់គ្រងនៃក្រុមខ្មោចចញ្ចក់ឈាមទួលសេះរបស់យើងនិងអ្នករួមការងាររបស់នាងកំពុងតែតាមដានសកម្មភាពដែលគួរឲ្យសង្ស័យមួយរហូតដល់កន្លែងរទេះភ្លើងក្រំដីនាងក៏បានចាប់អារម្មណ៍លើបរិសវ័យក្មេងរូបសង្ហាម្នាក់ដែលត្រូវបានតាមពីក្រោយយ៉ាងអាចកំបាំងដោយមនុស្សមួយក្រុមភ្លាមនោះបរិសមេធំម្នាក់សាប់តែបើការវាប្រហារមកលើគ្នារបស់ស៊ីលីនដោយមិនដឹងពីមូលហេតុដែលគ្រប់កំភ្លើងដែលបានចេញនោះធ្វើឲ្យក្រុមរបស់ស៊ីលីនបញ្ចេញភ្លើងពណ៌ខៀវចេញពីខ្លួនហើយក៏បានស្លាប់ទៅទួលសេះរបស់យើងក៏នៅមិនស្ងៀមដែរនាងក៏បានបើការវាប្រហារតបយ៉ាងអស្ចារ្យជាមួយនឹងក្រុមបរិសមេធំនោះដែលបានបាញ់គ្នាចុះបាញ់គ្នាឡើងការបាញ់គ្នានេះបានធ្វើឲ្យទូរព័ត៌របស់យើងមានឈ្មោះថា Michael ដែលជាប៉ែតនោះបានមកជួយស្ត្រីម្នាក់ដែលត្រូវក្រាប់តែសັບតែក្រុមរបស់បរិសមេធំនោះមកចាប់ខ្លួនរបស់ Michael ទៀតតែ Celine ក៏បានមកជួយម្ដងទៀតបន្ទាប់មកក្រុមរបស់បរិសមេធំនោះក៏បានរត់ដោយ Celine បានព្យាយាមតាមបរិសនោះទាន់ហើយក៏បានបាញ់សម្លាប់រួចនាងក៏បានយកគ្រាប់កំភ្លើងរបស់ក្រុមពួកគេនោះមកពិនិត្យរីឯបរិសមេធំនោះក៏បានបើកការវាយប្រហារជាមួយនឹងក្រុមរបស់ Celine ដែរដោយប្រែកាឡាទៅជាសត្វចចកដែលគួរឲ្យខ្លាចហើយបានហក់ខាំសម្លាប់គ្នារបស់ស៊ីលីនរួចក៏បន្តមកខាំស៊ីលីនតែនាងបានប្រាក់អាវុធសម្ងាត់របស់នាងលើបរិសចចកនោះហើយនាងក៏បានរត់ពួនតែនាងក៏បានប្រទះឃើញថាមានក្រុមចចកជាច្រើនទៀតបានលាក់ខ្លួននៅក្រោមដីនេះនាងក៏ប្រញាប់ប្រញាល់មកវិមានខ្មោចចញ្ចក់ឈាមរបស់នាងវិញហើយយកក្របកំភ្លើងពណ៌ខៀវនោះមកសួរអ្នកជំនាញដែលវាបានបង្ហាញថាក្របកំភ្លើងនេះគឺបង្កើតឡើងយ៉ាងពិសេសសម្រាប់បាញ់សម្លាប់ខ្មោចចញ្ចក់ឈាមភ្លាមនោះសាប់តែ Craven បានលេចមុខឡើងហើយសើចចំពោះការសន្និដ្ឋាននេះ Craven គឺជាអ្នកគ្រប់គ្រងទូតបន្ទាប់ពីខ្មោចចញ្ចក់ឈាមពីអ្នកទៀតបានដេកសមាធិគាត់បានធ្វើធំដូចនេះគឺដោយសារតែគាត់នឹងបានសម្លាប់មេដឹកនាំចចកឈ្មោះ Lucien ហើយគាត់ជាមនុស្សម្នាក់ដែលបានលួចស្រឡាញ់ Celine ហើយចង់យកនាងធ្វើជាភរិយាតែ Celine មិនចាប់អារម្មណ៍ឡើយនាងក៏ព្យាយាមប្រាប់ឲ្យពួកគេដឹងថាមានកុំចចកច្រើនទៀតកំពុងតែលាក់ខ្លួនមិនស្រួលមេដឹកនាំរបស់ពួកគេឈ្មោះ Lucien នៅរស់ផងក៏មិនដឹងហើយនាងក៏បានកោះហៅអ្នកសម្លាប់ចចកផ្សេងទៀតទៅគំនិតក្រុមចចកនោះតែ Craven និយាយថាគ្មាននរណាអាចធ្វើអ្វីបានឡើយព្រោះចិត្តដល់ពេលដាច់ជីវិតមេខ្មោចចញ្ចក់ឈាមដ៏ខ្លាំងពីរនាក់ដែលបានដេកអស់រយៈពេលរាប់រយឆ្នាំមកហើយនោះឲ្យមានជីវិតឡើងវិញនេះពិតជាខឹងខ្លាំងណាស់តែហេតុអ្វីបានជាមេខ្មោចចញ្ចក់ឈាមបានជឿឬ Craven ឲ្យធ្វើជាមេដឹកនាំទៅវិញព្រោះមើលទៅគាត់ហាក់ដូចជាមិនចាប់អារម្មណ៍នឹងការមានជីវិតរបស់ក្រុមចចកសោះនាងក៏បានស្រាវជ្រាវរួចក៏ដឹងថាក្រុមចចកនោះតាមចាប់ខ្លួនរបស់បុរសម្នាក់ដែលមានឈ្មោះថា Michael ហើយនាងក៏បាននិយាយថាក្រុមចចកនោះបានតាមដានបុរសដែលជាមនុស្សម្នាក់ហើយយករឿងនេះទៅប្រាប់ Craven ចម្លែកអីបុរសម្នាក់នេះបែរជាមិនចាប់អារម្មណ៍ទៀតតែនាងមិនអស់ចិត្តឡើយទើបនាងបានស្រាវជ្រាវរកមុខទាំងអត្តសញ្ញាណរបស់ Michael រួចហើយនាងក៏ចេញដំណើរទៅស្រាវជ្រាវសួរបុរសនោះផ្ទាល់មកដល់កន្លែងលាក់ខ្លួនរបស់ក្រុមចចកវិញបានបើកបង្ហាញថាមេដឹកនាំរបស់ក្រុម Lycans គឺនៅមានជីវិតនៅឡើយទេដែលឥឡូវនេះខ្លួនកំពុងតែប្រើមនុស្សរបស់ខ្លួនដើម្បីឲ្យស្រាវជ្រាវអ្វីម្យ៉ាងដែលតាក់ទងនឹងឈាមតែมันបានជោគជ័យទើបអ្នកពិសោធន៍របស់ខ្លួនបាននិយាយថាមានតែ Michael ទេដែលស័ក្តិសមទើបខ្លួនសម្រេចចិត្តម្ដងទៀតថានឹងទៅចាប់ Michael ដោយផ្ទាល់ដៃតាមមូលហេតុអ្វីបានជាចង់ចាប់ខ្លួនរបស់ Michael ដូច្នេះគ្នារបស់ចចកនោះក៏បានបន្លំខ្លួនធ្វើជាប៉ូលីសដើម្បីចាប់ Michael ទៀតផងតែมันជោគជ័យបានអ្នកទាំងអស់គ្នាប្រកាសជារត់តែចង់ដឹងហើយថាមូលហេតុអ្វីបានជាក្រុមចចកនេះចង់ចាប់ Michael មកដល់ Celine វិញនាងក៏បានមកដល់ផ្ទះរបស់ Michael រួចក៏គម្រាមសួរតាក់ទងនឹងមនុស្សចចកតែភ្លាមនោះស្រាប់តែក្រុមពួកចចកនោះបានតាមមកចាប់ខ្លួនរបស់ Michael ទៀតដូច្នេះហើយ Celine ក៏បានបើកការវាយប្រហារបាញ់យ៉ាងសាហាវទៅលើក្រុមវងចចកនោះរីឯ Michael បានរត់ទៅចូលចិនដាយុនតែ Celine រត់ចូលមិនទាន់ដូច្នេះនាងក៏បានបើកការវាយប្រហារជាមួយក្រុមចចកបន្តទៀតរួចហើយនាងក៏បានបាញ់កំរាលខាងក្រោមហើយក៏ធ្លាក់ចុះរីឯ Michael ពេលបើកទ្វារចិនដាយុនវិញសាប់តែជួប Lucien ស្ទាក់ជាប់នៅមុខចិនដាយុន Celine ក៏បានមកទាន់ហើយនាងក៏បានធ្វើការបាញ់ប្រហារទៅលើបិសាចចចកនោះដោយប្រើក្របកំភ្លើងពិសេសដែលមិនអនុញ្ញាតឲ្យចចកនោះប្រែកាយបាន
ដោយអស់ជំរឿលូស៊ីនបានហក់ខាំ Michael ហើយបញ្ចេញពឹសចូលទៅក្នុងខ្លួនរបស់ Michael ប៉ុន្តែស្រីស្អាតរបស់យើងក៏បានមកជួយទៀតហើយនាងក៏បានបើកឡានរត់រីឯលូស៊ីនក៏មិនខាតដែរព្រោះខ្លួនបានបញ្ចូលឈាមដែលបានខាំពី Michael នោះដាក់ចូលទៅក្នុងកូនដបហើយយកមកធ្វើការពិសោធន៍ដល់អាចកំបាំងនោះបន្តទៀតបន្ទាប់មកលោកដុកទ័រស៊ីងេបានយកឈាមនោះមកធ្វើការពិសោធន៍ហើយបញ្ជាក់ថាវាទទួលបានជោគជ័យអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថាតើការពិសោធន៍នេះជាអ្វីបាទខ្ញុំក៏មិនដឹងដែរចាំមើលបន្តទៀតជាមួយគ្នាបាទចេះតែមានហើយមកដល់សេលីនវិញបន្ទាប់ពីមានការវាយប្រហារជាមួយក្រុមចចកនាងក៏ត្រូវរបួសហើយបានសន្លប់ដូច្នេះហើយ Michael ក៏បានជួយជីវិតនាងបន្ទាប់មកនាងក៏បានភ្ញាក់ឡើងតែឃើញ Michael សន្លប់វិញរួចនាងក៏បានយក Michael ដែលសន្លប់នោះមកវិមានខ្មោចជញ្ជក់ឈាមរបស់នាងក្នុងការសន្លប់របស់ Michael គាត់ក៏បានយល់សប់ឃើញសកម្មភាពដ៏អាថ៌កំបាំងមួយប៉ុន្តែគាត់មើលមិនច្បាស់ឡើយតើការសុបិននេះជាអ្វីឲ្យប្រកាសទៅនិយាយទៅត្រង់កន្លែងនេះគឺខ្ញុំមិនដឹងដូចគ្នាដូច្នេះយើងមានតែតាមដានបន្តទៀត Sophie គឺជាអ្នកស្មោះស្ម័គ្រស្នេហានឹង Craven បានមកប្រាប់ Celine ថា Craven ចង់ជួបនាងរួចនាងក៏ចេញទៅជួបសូហ្វីក៏បានទៅពិនិត្យមើល Michael ទើបដឹងថាមានស្នាមចចកខំនៅលើខ្លួនរបស់ Michael ដែលបណ្ដាលឲ្យនាងបញ្ចេញចង្កូមហើយធ្វើឲ្យ Michael ភ័យរត់ចេញពីវិមាននោះបន្ទាប់ពីដឹងរឿងនេះហើយ Craven ក៏បានខឹងសម្បានឹង Celine យ៉ាងខ្លាំងរួចទះនាងមួយកំភ្លៀងហើយដាច់ចេញនាងក៏បានមកធ្វើការវឹកហាត់បាញ់កំភ្លើងទាំងកំហឹងប៉ុន្តែភ្លាមនោះអ្នកប្រយុទ្ធម្នាក់ដែលមានឈ្មោះថាខាញ់បានបង្ហាញគ្រាប់កំភ្លើងពិសេសថ្មីមួយដែលមានសមត្ថភាពក្នុងការបាញ់សម្លាប់ចចកក្នុងខណៈពេលនោះផងដែរនាងក៏បានបង្ហាញអារម្មណ៍ទៅកាន់ខាញ់ថានាងមិនជឿទេថា Craven នឹងអាចសម្លាប់ Lucien បានបើតាមពិតនឹងការសង្ស័យរបស់នាងនឹងគឺត្រូវទាំងអស់ Lucien មិនត្រឹមតែមិនទាន់ស្លាប់នោះទេហើយថែមទាំងរួមដៃគ្នាជាមួយ Craven ទៀតផងដើម្បីបង្ហាញថាមេដឹកនាំចចកម្នាក់នេះត្រូវបានគេសម្លាប់ហើយអញ្ចឹងត្រង់កន្លែងនេះចង់បានន័យថា Lucien នឹងគឺគាត់ចង់លាក់ខ្លួនសម្រាប់ការស្រាវជ្រាវដ៏អាថ៌កំបាំងរបស់គាត់មួយតាក់ទងនឹងការពិសោធន៍នោះដូច្នេះបើគាត់មិនកុហកថាគាត់ស្លាប់នោះទេក្រុមបិសាចជញ្ជក់ឈាមនឹងតាមប្រមាញ់គាត់រហូតដល់ទីបញ្ចប់រីឯ Craven វិញដើម្បីចង់បានអំណាចគ្រប់គ្រងក្រុមខ្មោចជញ្ជក់ឈាមខ្លួនក៏បានសហការជាមួយនឹងស្ដេចចចកដែលមានឈ្មោះថា Lucien នឹងដោយបានជាស្បែកមួយចំណិតរបស់ខ្លួនហើយប្រគល់ឲ្យ Craven យកមកបង្ហាញដល់អ្នកគ្រប់គ្រងថ្នាក់ខ្ពស់ហើយទទួលនាមជាវីរបុរសទៀតផងរីឯ Lucien វិញនឹងលែងមាននរណាតាមសម្លាប់ហើយមានពេលគ្រប់គ្រាន់សម្រាប់ការពិសោធន៍ដ៏អាថ៌កំបាំងនោះរីឯ Celine បានមកស្រាវជ្រាវនៅក្នុងសិភងម្យ៉ាងហើយក៏បានប្រទះឃើញស្បែក Lucien មានសភាពស្រដៀងនឹងបន្តោងខ្សែកបុរសចចកម្នាក់ដែលនាងបានបាញ់ប្រហារនៅផ្ទះរបស់ Michael នោះនាងកាន់តែមានការសង្ស័យមិនជឿលើរឿងព្រេងដែលគេនិយាយនោះទេដែលគ្រាន់តែជាស្បែកមួយដុំសោះហេតុអ្វីនឹង Craven នឹងអាចខ្លាចជាវីរបុរសបាននាងក៏បានសម្រេចចិត្តលួចធ្វើពិធីដាស់ជីវិតរបស់ Victor មេដឹកនាំខ្មោចជញ្ជក់ជាម្នាក់ដ៏ខ្លាំងក្លាហើយក៏មានម្នាក់ទៀតដែរប៉ុន្តែនាងគិតថាមានតែ Victor ទេដែលអាចជួយនាងបានតក្កតងនឹងការសង្ស័យនេះតាមពិតពិធីនេះមិនអនុញ្ញាតឲ្យខ្មោចជញ្ជក់ឈាមធម្មតាដូចជានាងធ្វើបានឡើយគឺមានតែអ្នកដឹកនាំធំធំទេដែលអាចធ្វើបានដោយខ្មោចជញ្ជក់ឈាមដែលត្រូវបានគេរក្សាទុករាប់រយឆ្នាំនោះត្រូវការឈាមមេដឹកនាំម្នាក់ៗព្រោះឈាមនោះអាចធ្វើឲ្យខ្មោចជញ្ជក់ឈាមដែលរក្សាទុករាប់រយឆ្នាំនោះអាចដឹងនូវព្រឹត្តិការណ៍ដែលកើតឡើងទាំងអស់តក្កតងនឹងការចងចាំពីឈាមនោះហើយអំបូរសាច់ចចកក៏ដូចគ្នាអញ្ចឹងបានជា Michael នឹងបន្តពីចចកខំរួចខ្លួនក៏ចាប់ផ្ដើមយល់សប់ឃើញអ្វីប្លែកៗតាមពិតវាគឺជាការចងចាំរបស់ចចកដែលខំ Michael ដែលគឺជា Lucien នេះឯងបន្ទាប់មក Celine ក៏បានប្រើឈាមរបស់នាងដើម្បីធ្វើការដាស់សាកសពរបស់ Victor ហើយក៏បានចងភ្ជួរឈាមជាច្រើនទៀតទៅកាន់សាកសពនោះបន្ទាប់មកស្រាប់តែ Michael បានជិះឡានមកដល់មុខវិមាននោះម្ដងទៀតហើយស្រែកសួរនាងថាហេតុអ្វីបានជាគាត់មានអារម្មណ៍ពិបាកម្ល៉េះរួចហើយនាងក៏បានស្ទុះចេញមកហើយដឹកគាត់មកកាន់កន្លែងសុវត្ថិភាពមួយដែលកំឡុងពេលនៃការជិះឡាននាងក៏បានប្រាប់ Michael ថាគាត់កំពុងតែនៅក្នុងសង្គ្រាមដែលគេត្រៀមរាប់រយឆ្នាំមកហើយនោះហើយនាងក៏ចង់ដឹងថាមូលហេតុអ្វីបានជាក្រុមចចកនោះចង់បាន Michael ម្ល៉េះពេលមកដល់កន្លែងលាក់ខ្លួនសុវត្ថិភាពពួកគេក៏បានរៀបរាប់អំពីអតីតកាលរបស់ខ្លួនរៀងៗខ្លួនតាមពិត Celine កាលពីមុនគឺជាមនុស្សធម្មតាទេប៉ុន្តែបន្ទាប់ពីគ្រួសាររបស់នាងត្រូវបានសម្លាប់យ៉ាងរង្គាលហើយវាត្រូវបានគេប្រាប់ថាគឺជាក្រុមចចកដែលជាអ្នកសម្លាប់គ្រួសាររបស់នាងនោះ Victor ក៏បានមកជួយនាងដោយបានប្រែនាងឲ្យទៅជាខ្មោចជញ្ជក់ឈាមដូចគ្នាដែរហើយទទួលចិញ្ចឹមនាងដូចជាកូនអញ្ចឹងដូច្នេះហើយគោលដៅរបស់នាងក្នុងជីវិតនេះគឺតាមសម្លាប់ក្រុមចចកនេះឯងរីឯ Michael ក៏បានរៀបរាប់រឿងលម្អិតតាក់ទងនឹងជីវិតដូចគ្នាមកប្រាប់នាងដែលធ្វើឲ្យពួកគេទាំងពីរចាប់ផ្ដើមមានអារម្មណ៍ស្នេហានឹងគ្នាបន្ទាប់មកនាងក៏ត្រូវចាក់ចេញពីទីនោះដើម្បីមកជួប Victor ដើម្បីឲ្យដឹងថាតើនឹងត្រូវធ្វើអ្វីបន្តទៀតមកដល់ Victor ដែលកំពុងតែភ្ជួរផ្លោកសេរ៉ូមបានប្រាប់ Celine ថានាងកំពុងតែធ្វើខុសច្បាប់ហើយដែលនាងហ៊ានដាស់ជីវិតឲ្យគាត់មុនពេលកំណត់បែបនេះ
ហើយរឿងដែលនាងសង្ស័យទាំងប៉ុន្មានវេទើក៏ហាក់ដូចជាមិនចាប់អារម្មណ៍ដែរបន្ទាប់មកនាងក៏ត្រូវបានគេយកមកឃុំដើម្បីរងចាំការកាត់ទោសដោយសារចិត្តដល់ពេលនៃការដាស់ព្រលឹងមេដឹកនាំខ្មោចជញ្ជក់ឈាមពួកគេត្រូវតែទៅទទួលដំណើរអ្នកដឹកនាំជាន់ខ្ពស់ផ្សេងទៀតតាមរថភ្លើងប៉ុន្តែត្រូវបានបដូរអ្នកទទួលដោយ Craven ដូច្នេះកន្លែងទទួលមេដឹកនាំទាំងអស់នោះពួកគេក៏ត្រូវបានចោទចោលទាំងអស់បើការវាយប្រហារដោយការខំសម្លាប់គ្មានត្រាស់ប្រណីរីឯគ្នារបស់ Craven វិញបានចូលមើលពីខាងក្រៅដោយគ្មានខ្វល់អ្វីបន្តិចសោះដូច្នេះក្រុមមេដឹកនាំជាន់ខ្ពស់ទាំងអស់នោះត្រូវបានសម្លាប់គ្មានសល់មកដល់ Sophia វិញនាងបានមកជួយឲ្យ Celine រត់ចេញពីវិមាននេះព្រោះនាងចង់ឲ្យ Craven កាន់តែខឹងស្អប់ Celine ទើបនាងអាចមានឱកាសធ្វើជាប្រពន្ធរបស់ Craven បានដូច្នេះ Celine ក៏បានរត់ទៅជួបស្នេហារបស់នាងហើយពេលនាងមកដល់កន្លែងជួយ Michael នោះក្រុមចចកក៏បាននាំគ្នាធ្វើការបាញ់ប្រហារដើម្បីដណ្ដើមយក Michael ប៉ុន្តែ Celine ក៏មិនខ្លាចដែរនាងក៏បានបើកការវាយប្រហារតបវិញដែលបណ្ដាលឲ្យពួកគេស្លាប់ទាំងអស់ហើយនាងក៏បានបញ្ជាឲ្យ Michael ហក់តាមបង្អួចចុះមកខាងក្រោមប៉ុន្តែត្រូវបានចាប់ខ្លួនដោយក្រុមពូលីបន្លំនោះរីឯ Celine ក៏បានចាប់មនុស្សពិសេសម្នាក់ផងដែរដែលគឺជាលោកដុកទ័រស៊ីងេហើយត្រូវបានបញ្ជាដោយ Lucien មកឲ្យជួយចាប់ខ្លួន Michael ដោយសារតែខ្វះមនុស្សរួចហើយនាងក៏បានយកបុរសនោះមកជួបជាមួយនឹង Vector ដែលឥឡូវនេះគាត់មានសភាពដូចជាមនុស្សហើយ Vector របស់យើងនេះរីឯ Craven ក៏មកជួបជាមួយគ្នាដែរដូច្នេះត្រង់កន្លែងនេះរឿងទាំងអស់ត្រូវបានលាតត្រដាងតាក់ទងនឹងការពិសោធន៍អាថ៌កំបាំងដែលអ្នកទាំងអស់គ្នានឹងភ្ញាក់ផ្អើលតាមពិតទៅអំបោខ្មោចជញ្ជក់ឈាមនឹងចចកគឺមានឈាមជ័រចេញពីដូនតាតែមួយសោះដូច្នេះដោយសារតែមានសង្គ្រាមដោយមិនដឹងមូលហេតុពួកគេក៏បានបែងចែកចេញជាពីរប៉ាក់ហើយអស់រយៈពេលជាច្រើនឆ្នាំមកហើយក្រុមចចកបានធ្វើការលាក់ខ្លួនដើម្បីស្រាវជ្រាវតាក់ទងនឹងការបញ្ចូលឈាមរវាងចកនឹងខ្មោចជាជុឈាមហើយបង្កើតជាអំបោកូនកាត់មួយទៀតរវាងចកនឹងខ្មោចជាជុឈាមដែលវាមានឥទ្ធិពលខ្លាំងអស្ចារ្យហើយមូលហេតុដែលពួកចកចង់បាន Michael នោះគឺដោយសារតែគាត់នោះមានឈាមជ័រជាខ្សែរយៈដូនតានៃចកនឹងខ្មោចជាជុឈាមដែលមានឈ្មោះថា Corvinus ដូច្នេះ Michael មានទុកហ្សែនដ៏អស្ចារ្យដែលមានសមត្ថភាពក្នុងការរំលាយបញ្ចូលគ្នារវាងឈាមនៃខ្មោចជាជុឈាមនិងចកហើយបំលែងទៅជាអំបោមួយទៀតដែលមានឥទ្ធិពលខ្លាំងក្លាលោកដុកទ័រនោះក៏បាននិយាយរាយរាប់តាក់ទងនឹងការក្បត់របស់ Craven ប៉ុន្តែនិយាយមិនទាន់ចប់ផង Craven ក៏រត់បាត់ទៅ Victor ក៏បានប្រើមួយកំភ្លៀងញោមថ្ពាល់រហូតដល់ដុកទ័រនោះស្លាប់បន្ទាប់ពីនោះពួកគេក៏បានដឹងថាមេដឹកនាំថ្នាក់ខ្ពស់ទាំងអស់ដែលធ្វើដំណើរមកដាស់ព្រលឹងមេខ្មោចជញ្ជក់ឈាមម្នាក់ទៀតដែលមានឈ្មោះថា Maku នោះត្រូវបានសម្លាប់ទាំងអស់នៅលើរថភ្លើងដូច្នេះសង្គ្រាមរវាងអំបោទាំងពីរនេះបានចាប់ផ្ដើមឡើងហើយពួកគេក៏បានធ្វើដំណើរមកកាន់កន្លែងលាក់ខ្លួនរបស់ពួកចចកចំណែក Michael ដែលត្រូវបានចាប់ខ្លួននោះស្រាប់តែយល់សប្តិឃើញសុបិននេះយ៉ាងច្បាស់បន្ទាប់ពីបានឃើញមុខរបស់ Lucien ដែលនឹងលាតត្រដាងអំពីមូលហេតុនៃសង្គ្រាមបាទអញ្ចឹងយើងដឹងមូលហេតុនៃសង្គ្រាមហើយតាមពិតទៅ Lucien បានបង្កើតស្នេហាជាមួយនឹងកូនស្រីបង្កើតរបស់ Vector ដែលជាខ្មោចជញ្ជក់ឈាមបន្ទាប់ពី Vector ដឹងរឿងនេះខ្លួនខ្លាចឥទ្ធិពលរបស់ឈាមដែលលាយបញ្ចូលគ្នារវាងចចកនិងខ្មោចជញ្ជក់ឈាមនោះមានឥទ្ធិពលខ្លាំងជាងខ្លួននោះអបរមម្នាក់នេះសម្រាប់ចិត្តសម្លាប់កូនស្រីបង្កើតខ្លួនឯងដែលរឿងនេះបានធ្វើឲ្យ Lucien មានការខឹងសម្បារយ៉ាងខ្លាំងហើយក៏បានសម្រាប់ចិត្តបង្កើតសង្គ្រាមសងសឹកឲ្យមនុស្សដែលខ្លួនស្រឡាញ់បាទអ្នកទាំងអស់គ្នាប្រហែលជាគិតថាបរមម្នាក់នេះមានចិត្តអាក្រក់ហើយតាំងពីវគ្គដំបូងមកតាមពិតគាត់គឺធ្វើអ្វីទាំងអស់នោះដើម្បីតែស្នេហារបស់គាត់តែប៉ុណ្ណោះរីឯអ្នកចិត្តអាក្រក់ពិតប្រាកដនោះគឺជា Vector សោះបន្ទាប់មកសង្គ្រាមក៏បានកើតឡើងដែលក្រុមរបស់ Vector បានបើកការវាយប្រហារចូលមកក្នុងតំបន់លាក់ខ្លួនរបស់ក្រុមចចករីឯ Craven ក៏បានមករកជំនួយពីក្រុមរបស់ចចកក៏បានចេញទៅបើកការវាយប្រហារប៉ុន្តែត្រូវបានក្របបៃរបស់ក្រុមខ្មោចជញ្ជក់ឈាមទូសម្លាប់ Craven បែរជាឆ្លៀតឱកាសនេះលួចបាញ់សម្លាប់ Lucien ទៅវិញ Celine ក៏បានថក់ចុះមកធ្វើការវាយប្រហារដោយការបាញ់យ៉ាងសាហាវរីឯគ្នារបស់ Lucien វិញបន្ទាប់ពីឃើញមេរបស់ខ្លួនស្លាប់គេក៏បានបើកការវាយប្រហារទៅលើក្រុមខ្មោចជញ្ជក់ឈាមដែលបានប្រែកាឡាធ្វើជាចចកហើយបានធ្វើការខំនិងវាយគ្នាយ៉ាងអស្ចារ្យ Celine ដើរដល់កន្លែងមួយហើយនាងក៏បានជួបចចកដូច្នេះហើយនាងក៏បានបើកការបាញ់តបទៅលើចចកនោះរីឯCraven ដែលកំពុងតែលួចរត់នោះពេលបានឃើញ Victor ខ្លួនក៏បានដកថយដើម្បីរត់ពួន Celine ក៏បានមកជួយ Michael តាន់ហើយនាងដឹងថាបើនាងជួយក្រុមចចកនាងនឹងត្រូវសម្លាប់ប៉ុន្តែដោយសេចក្តីស្នេហានាងក៏បានជួយ Michael រីឯ Victor ពិតជាមានឥទ្ធិពលណាស់ដោយគាត់ធ្វើការវាយប្រហារចចកដូចជាបោកជេរចិញ្ចឹង Celine និង Michael ក៏បានរត់មកជួបជាមួយនឹង Craven ហើយបរោះល្បិចកលខ្ពស់ម្នាក់នេះក៏បានបាញ់សម្លាប់ Michael ហើយខ្លួនក៏បាននិយាយថានាងគួរតែមកតាមខ្លួនប៉ុន្តែ Celine បានបដិសេធដូច្នេះហើយ Craven បាននិយាយតាក់ទងនឹងប្រវត្តិគ្រួសាររបស់នាងដែលតាមពិតទៅ Victor ដែលចាត់ទុកនាងដូចជាកូនស្រីនោះជាអ្នកសម្លាប់គ្រួសាររបស់នាងសោះហើយទម្លាក់កំហុសទាំងអស់នេះទៅឲ្យក្រុមចចកទៅវិញប៉ុន្តែនាងមិនជឿនោះទេព្រោះវាជាសម្ដីចេញពី Craven បន្ទាប់មក Craven បានបំរុងនឹងបាញ់សម្លាប់បន្តទៀតទៅហើយ
តែលូស៊ីនដែលមិនទាន់ស្លាប់នោះបានមកជួយ Michael ហើយនិង Celine ដោយបានចាក់ជើងរបស់បុរសកំហុយនោះហើយប្រាប់ឲ្យ Celine ខាំ Michael ដើម្បីឲ្យ Michael ខ្លាចទៅជាពាក់កណ្ដាលចចកនិងពាក់កណ្ដាលខ្មោចជញ្ជក់ឈាមដែលមានឥទ្ធិពលយ៉ាងអស្ចារ្យតែ Victor ក៏បានមកទាន់រួចក៏ចាប់ Michael បោះចេញមកខាងក្រៅរីឯ Craven វិញក៏បានរត់បាត់ទៅ Celine បានសួរតាក់ទងនឹងរឿងគ្រួសាររបស់នាងហើយ Victor ក៏បានសារភាពថាគាត់គឺជាអ្នកសម្លាប់គ្រួសាររបស់នាងមែនដែលធ្វើឲ្យនាងឈឺចាប់យ៉ាងខ្លាំងរីឯ Michael វិញកំពុងតែធ្វើបាតកម្មប្រែកាយពីចចករួចហើយក៏ប្រែកាយមកជាខ្មោចជញ្ជក់ឈាមរួចហើយក៏បានបើកការវាយប្រហារទៅលើ Victor យ៉ាងអស្ចារ្យដែលលើកនេះ Michael មានសមត្ថភាពអាចតដៃជាមួយនឹងខ្មោចជញ្ជក់ឈាមដ៏ខ្លាំងក្លានេះបានប៉ុន្តែដោយសារខ្លួនគ្មានបទពិសោធន៍ក្នុងការវាយគ្នានោះបានជាធ្វើឲ្យ Michael នៅចាញ់ប្រៀបនៅឡើយហើយ Victor បានចាប់បោះចុះបោះឡើងនៅក្នុងទឹកនោះប៉ុន្តែ Michael ក៏នៅតែតស៊ូវាយតបទៅវិញគណៈនោះផងដែរសັບតែគ្នាគ្នារបស់ Victor បានបើកការបាញ់ប្រហារប៉ុន្តែត្រូវបាន Celine មកជួយដោយនាងធ្វើការវាយប្រហារទៅលើក្រុមបាញ់ប្រហារនោះមកដល់ Victor វិញបានចាប់បំរុងសម្លាប់ Michael ទៅហើយប៉ុន្តែ Celine នាងក៏បានយកដាបពិឃាតហោះមកយ៉ាងលឿនហើយក៏បានសម្លាប់ Victor បានដោយជោគជ័យរីឯក្រុមចចកផ្សេងទៀតក៏បានបង្ហាញថាពួកគេខ្លាចនឹងគោរពដល់ Michael ដែរបន្ទាប់ពីនោះគូស្នេហ៍ទាំងពីរនេះក៏បានដើរចេញពីកន្លែងនោះទៅមកដល់វិមានខ្មោចជញ្ជក់ឈាមវិញឈាមរបស់លោកដុកទ័រដែលត្រូវបានវាយឲ្យស្លាប់នោះបានហូរធ្លាក់មកដល់ស្ដេចជញ្ជក់ឈាមម្នាក់ទៀតដែលមានឈ្មោះថាម៉ាឃូហើយគាត់នឹងឡើងក្រុងរំណាយនេះរួចនឹងបន្តសង្គ្រាមនេះបន្តទៀតដូច្នេះចង់ដឹងថាខ្មោចជញ្ជក់ឈាមម្នាក់ទៀតនេះខ្លាំងប៉ុណ្ណានោះសូមតាមដានវគ្គ2បន្តទៀតដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះតើនរណា Fan Celine ខ្លះអាចជួយ comment ម្នាក់មួយបានបើខ្ញុំវិញ fan ផង crash ផងបាទអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like share និង comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា